ឯកឧត្តមជេតីមេត្រីដំណឹងបន្តអ្នកជំងឺខូវីដ -19 ម្នាក់ទៀតហើយមានអាយុ75ឆ្នាំបានឆ្លាក់បាត់បងជីវិតនៅមន្ទីរពេទ្យរុស៊ីរីតិនេះភ្នំពេញអ្នកកើតជំងឺខូវីដ -19 វ័យ75ឆ្នាំម្នាក់ទៀតបានឆ្លាក់បាត់បងជីវិតនៅព្រឹកថ្ងៃទី22មិនិល2021នេះ តាមរយៈមន្ត្រីជាន់ខ្ពស់របស់ក្រសួងសុខាភិបាលបានប្រាប់បណ្ដាញពលរដ្ឋហ្វេសប៊ុកឲ្យដឹងថាបុរោះរូបនេះមានលំនើឋាននៅសង្កាត់កាកាមខណ្ឌពោធិ៍សែនជ័យបើតាមប្រភពបញ្ជាក់ថាបុរោះរូបនេះត្រូវបានរកឃើញថាកើតជំងឺ Covid-19 កាលពីយុគមិញនេះបុរោះជាអ្នកជំងឺបានរលាកសួតធ្ងន់ធ្ងរបណ្ដាលឲ្យជំងឺធ្វើទុកធ្ងន់ ក្រោយពេលឃើញស្ថានភាពបែបនេះក្រុមគ្រូពេទ្យបានយកចូលបន្ទប់សង្គ្រោះនិងជួយសង្គ្រោះរយៈពេលប្រមាណ10ម៉ោងតែជាអកុសលមិនអាចជួយសង្គ្រោះបាននឹងទទួលមរណភាពនៅព្រឹកនេះតែម្ដងគួរឲ្យដឹងផងដែរថាអ្នកជំងឺ COVID-19 ដែលបានស្លាប់នេះគឺជាវិជ្ជបណ្ឌិនជំនាញជំនើកអមការបានចូលនិវត្តន៍ក្រសួងសុខាភិបាលនឹងចេញសេចក្តីជូនដំណឹងអំពីករណីស្លាប់នេះនៅពេលបន្ត សរុបបញ្ជាក់ថារហូតមកដល់ពេលនេះអ្នកជំងឺកូវីដ -19 ចំនួន4នាក់ហើយបានស្លាប់បាត់បង់ជីវិតបូករួមទាំងអ្នកជំងឺដែលស្លាប់នាព្រឹកនេះផងទី1បុរសជនជាតិខ្មែរអាយុ50ឆ្នាំបានស្លាប់នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតកាលពីថ្ងៃទី11មិថុនា2021ទី2ស្ត្រីជនជាតិខ្មែរឈ្មោះងឿនសុផានី អាយុ62ឆ្នាំបានស្លាប់នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅថ្ងៃទី19មិថុនា2021ភរិយាលោកហូលាវីទី3បុរសជនជាតិខ្មែរមានឈ្មោះថាកឹមខីសុនអាយុ46ឆ្នាំបានស្លាប់នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅថ្ងៃទី19មិថុនា2021ទី4បុរសជនជាតិខ្មែរអាយុ75ឆ្នាំបានស្លាប់នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅថ្ងៃទី21 มติ2021ประพบปอร์เมนเฟรชญูจ่าចូលរួមរំលែកទុកផងពេលនេះអ្នកជំងឺโควิด19មួយរូបទៀតឲ្យបានស្លាប់បាត់បងជីវិតគឺគាត់មានអាយុ75ឆ្នាំការរកឃើញโควิด19នេះតើបតារកឃើញម្សិលមិញតែប៉ុណ្ណោះហើយរយៈពេលនៃការព្យាបាលត្រឹមតែ10ម៉ោងការជួយសង្គ្រោះมันអាចຖືឲ្យបរះរូបនោះ រួយផុតពីកាវាយលុករបស់ខូវីដ19ឡើយជាពិសេសនោះដោយសារតែលោកតាមានជំន្កប្រចាំការស្្រាំកានតៃជាឱកាសល្អសម្រាប់ការវាយលុករបស់ខូវីដ19សូមចូលរួមរំលែកទុកដល់ក្រុមក្រមចម្ពោះក្រុមគ្រូសាស្ត្រនៃសពរបស់លោកតាផងហើយគិតមកដល់ថ្ងៃនេះអ្នកស្លាប់ដោយសារខូវីដ19មានចំនួន4នាក់ហើយ សួងបងប្អូនមេត្តាប្រងប្រយ័ត្នឲ្យបានមែនទែនជីវៀងការฉลองរីករាយដល់កាន់តែធ្ងន់ធ្ងរប៉ះពាល់ដល់អាយុជីវិតបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសចាហើយតេកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា